រដ្ឋបាលខេត្តកំពង់ចាមសេចក្តីជូនដំណឹងស្តីពីការរៀបចំដេញថ្លៃគម្រោងមូលនិធិឃុំសង្កាត់ម្ដងនេះអ្នកសារព័ត៌មានអាចទៅដាក់ពាក្យស្នើសុំយកព័ត៌មានទៅទីតាំងដែលបានជូនដំណឹងនេះហើយដើម្បីក្លាយទៅជាការឆ្លុះបញ្ចាំងភាពស្អាតស្អំក្នុងសង្គមព្រោះនាពេលកន្លងទៅថ្មីៗនេះមានករណីទំនាស់ពាក្យសម្ដីរវាងអ្នកសារព័ត៌មាននិងអាជ្ញាធរក្នុងការដាក់ប្រកាសដេញថ្លៃសាងសង់នៅក្នុងឃុំលងៀងខេត្តត្បូងឃ្មុំនាពេលកន្លងទៅដែលបានធ្វើឲ្យមានការភ័ន្តច្រឡំផ្សេងៗកើតឡើងនិងមានមតិផ្សេងៗក្នុងបណ្ដាញសង្គមគួរបញ្ជាក់ថាដើម្បីភាពច្បាស់លាស់ត្រឹមត្រូវរដ្ឋបាលខេត្តកំពង់ចាមលោកអ៊ុនចន្ទាអភិបាលខេត្តកំពង់ចាមបានចេញសេចក្តីជូនដំណឹងចំពោះសាធារណជននិងបងប្អូនអ្នកសារព័ត៌មានដែលមានបំណងចង់ចូលរួមយកព័ត៌មានក្នុងការរៀបចំដេញថ្លៃគម្រោងមូលនិធិឃុំសង្កាត់ដើម្បីស្នើសុំចុះយកព័ត៌មានគួររំលឹកដែរថាតាមការណែនាំរបស់លោករដ្ឋមន្ត្រីក្រសួងព័ត៌មាននេតភត្រាដើម្បីចុះយកព័ត៌មានក្នុងពិធីដេញថ្លៃសាងសង់របស់មូលនិធិឃុំសង្កាត់បានអ្នកសារព័ត៌មានត្រូវផ្ញើឯកសារពាក់ព័ន្ធទៅមន្ទីរព័ត៌មានខេត្តកំពង់ចាមចាប់ពីថ្ងៃផ្សាយសេចក្តីជូនដំណឹងរបស់រដ្ឋបាលខេត្តកំពង់ចាមរហូតដល់ថ្ងៃទី24ខែឧសភាឆ្នាំ2025វេលាម៉ោង5ល្ងាចដើម្បីរៀបចំបញ្ជីឈ្មោះចេញតាមវេនដោយក្នុងមួយវេនមាន6អង្គភាពការប្រកាសដេញថ្លៃសាងសង់របស់មូលនិធិឃុំសង្កាត់ខេត្តកំពង់ចាមមានចំនួន6ទីតាំងខុសគ្នាក្នុងនោះរួមមានទី1នៅថ្ងៃទី26ខែឧសភាឆ្នាំ2025វេលាម៉ោង8ព្រឹងនៅសាលាសង្កាត់កំពង់ចាមទី2ថ្ងៃទី26ខែឧសភាឆ្នាំ2025វេលាម៉ោង8ព្រឹងនៅសាលាឃុំអរិយថ្នោនទី3នៅថ្ងៃទី27ខែឧសភាឆ្នាំ2025វេលាម៉ោង8ព្រឹងនៅសាលាស្រុងបាធាយទី4នៅថ្ងៃទី28ខែឧសភាឆ្នាំ2025វេលាម៉ោង8ព្រឹកនៅសាលាស្រុកកំពង់សៀមទី5នៅថ្ងៃទី29ខែឧសភាឆ្នាំ2025វេលាម៉ោង8ព្រឹកនៅសាលាស្រុកព្រៃឈរនិងទី6នៅថ្ងៃទី30ខែឧសភាឆ្នាំ2025នៅសាលាស្រុកជើងព្រៃ